សួស្តីបាទថ្ងៃនេះនរម៉ាមីមកអូហ្វីកូមើលពោះទៀតហើយដល់ពេលណាត់មកពេលទៀតហើយឥឡូវកំពុងតែរងចាំពេទ្យព្រឹកមិញទៅម៉ោង9ហើយហើយរំបានចូលយូរដែរអញ្ចឹង2នាក់ប្តីប្រពន្ធនឹងអង្គុយចាំពេទ្យអបសុកពេទ្យថតវីដេអូខ្លីផុសនៅក្នុង YouTube លេងហ្នឹងទៅហើយបងប្អូនបានឃើញវីដេអូហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងព្រោះឯ Channel ធ្វើ4 5ឆ្នាំហើយតែអត់ទាន់បានគ្រប់ Subscriber ទេនៅច្រើនណាស់អញ្ចឹងនេះដល់ពេលយើងចូលក្នុងបន្ទប់ពោះអូតូហើយអញ្ចឹងគេថាការលូតលាស់របស់អូនលូតលាស់ធម្មតាបេះដូងចង្វាក់បេះដូងគឺលូតធម្មតាទាំងផ្នែកគូក្បាលអីក៏លូតលាស់ធម្មតាដែរអញ្ចឹងឥឡូវនេះយើងបានប្រឡងផ្ដោតផ្ទះវិញហើយនេះជាកណ្ដាស់អូយកូចុងក្រោយហើយអត់មានអីទេសង្ឃឹមជូនពរណាអូនហើយសុខភាពល្អហើយ see you soon ជួបគ្នាឆាប់ឆាប់ប្រៃចិត្តបានជួបគ្នាមែនតើណៃនៅសល់តែប៉ុន្មានខែទៀតនេះវីដេអូមានតែប៉ុណ្្នឹងទេអរគុណបាយបាយ